លោកអ្នកនាងកញ្ញាជាទីមេត្រីទឹកចំនួនទឹកផ្ទៀងនៅក្នុងស្រុកភ្នំព្រឹកបានបណ្ដាលឲ្យលិចផ្ទះប្រជាពលរដ្ឋចំនួន398ครូសានិងប៉ះពាល់ផលដណ្ណាំចំនួន1291เฮតាខេត្តបាត់ដំបងយោងទៅយោងទៅតាមការចុះផ្សាយរបស់ក្រសួងបរិមាននៅថ្ងៃទី30ខែកញ្ញាឆ្នាំ2022បានឲ្យដឹងថា perchie <laughs> ពរដ្ឋចំនួន105គ្រួសារក្នុងនោះចំនួន39គ្រួសារនៅក្នុងខុំពេជ្រចំដានិងចំនួន66គ្រួសារទៀតនៅក្នុងខុំបូស្រុកព្រំព្រឹកខេត្តបាត់ដំបងត្រូវបានអញ្ញាធិការស្រុកខ្ញុំព្រឹកធ្វើការជម្លៀសមរតកទីទួលសวัสดิភាពប្រកបទៅដោយជោគជ័យគណៈដែលដឹកចំនួនទឹកភ្លៀងលេខភូមិកោផ្ទះសំបែងរបស់ពួកគាត់នៅថ្ងៃទី30ខែកញ្ញាឆ្នាំ2022នេះ នេះបើយោងទៅតាមការបកស្រាយរបស់លោកសុងសុភៈអភិបាលស្រុករំព្រឹកលោកសុងសុភៈអភិបាលស្រុករំព្រឹកបានបញ្ជាក់ទីថាក្នុងនោះអន្តរាគមចោះជួយសង្គ្រោះប្រជាពលរដ្ឋរងគ្រោះតដោយទឹកចំនួននោះមានការចូលរួមសហការរវាងអាជ្ញាធរស្រុកឃុំនិងកងកម្លាំងប្រដាប់អាវុធទាំង៣អង្គភាពដែលកំពុងឆ َهُ ជើងនៅតំបន់ព្រំដែន តាំងពីព្រឹកថ្ងៃទី29ខែកញ្ញាបន្តពីមានភ្លៀងធ្លាក់ខ្លាំងជොបជប់គ្នារយៈពេលប្រហែលប៉ុន្មានថ្ងៃនេះមកដែលបង្កឲ្យមានការជន់លិចនៅលើផ្ទះសម្បែងផលដំណាំដាំដុះរបស់ប្រជាពលរដ្ឋជាបន្តបន្ទាប់ស្ថានភាពទឹកជំនន់នេះគឺមានលក្ខណៈធ្ងន់ធ្ងរតែរយៈពេលតែប្រហែលថ្ងៃនេះប៉ុណ្ណោះ គោលគឺចាប់ពីថ្ងៃទី27មកដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2022នេះគឺដោយសារតែមានភ្លៀងធ្លាក់មកខ្លាំង3ថ្ងៃជាប់គ្នាទើបបង្កឲ្យមានជំនន់ទឹកភ្លៀងបែបនេះជំនន់ទឹកភ្លៀងនេះប៉ះពាល់ធ្ងន់ធ្ងរទៅដល់ខំโบស្រុកភ្នំព្រឹកដែលមានភ្លៀងធ្លាក់យ៉ាងខ្លាំងបណ្ដាលឲ្យមានជំនន់រហ័សបង្កឲ្យមានការលិចលង់ដល់លំនៅឋានផលដំណាំរបស់ប្រជាពលរដ្ឋប្រមាណជាង1291ហិកតា ក្នុងនោះមានដំឡូងមីចំនួន902ហិកតាពោតក្រហមចំនួន321ហិកតាសណ្តែកបាយ5ហិកតាស្រូវ53ហិកតាបន្លែ10ហិកតាហើយទឹកក៏បានលិចដល់ខ្នងផ្ទះរបស់ប្រជាពលរដ្ឋចំនួន398គ្រួសារក្នុងនោះមាន66គ្រួសារត្រូវបានជលះចិញ២លំណៅឋានមកកាន់ទីទួលសុវត្ថិភាព